បងប្អូនដែលចូលចិត្តផឹកកាហ្វេស្ករឬក៏ភេសជ្ជៈតែគុតតែអីក៏ដោយនៅក្នុងហ្នឹងគឺមានស្ករច្រើនណាស់បងប្អូនស្ករនៅក្នុងហ្នឹងគឺចាប់ពី40ក្រាមឡើងទៅរាងកាយរបស់មនុស្សយើងមនុស្សប្រុសគឺត្រូវការប្រហែលជា40ក្រាមឬលើសហ្នឹងក្នុងមួយថ្ងៃអញ្ចឹងមានន័យថាបងប្អូនផឹកកាហ្វេឬក៏ផឹកអាភេសជ្ជៈនឹងមួយកែវគឺវាគ្រប់គ្រាន់ណាស់ទៅហើយសម្រាប់រាងកាយរបស់យើងហ្នឹងអញ្ចឹងដល់ពេលយើងហូបបាយហូបសាច់ហូបអ្វីផ្សេងទៀតស្ករអស់ហ្នឹងវាមិនកាន់តែច្រើនទៅច្រើនទៅនៅក្នុងរាងកាយរបស់យើងហើយដល់ពេលដែលវាច្រើនអញ្ចឹងតើវាយ៉ាងម៉េចវានឹងទៅបំផ្លាញគ្រប់ប្រព័ន្ធរាងកាយរបស់យើងវានឹងទៅបំផ្លាញគ្រប់កោសិការបស់យើងអញ្ចឹងមានន័យថាម៉េចមានន័យថាលុយដែលបងប្អូនចាយហ្នឹងមិនទិញសុខភាពទេមិនការពារសុខភាពទេតែទៅជាដឹកបំផ្លាញសុខភាពទៅវិញបងប្អូនចំណាយលុយហើយបងប្អូនបំផ្លាញសុខភាពបងប្អូនត្រូវត្រៀមលុយមួយដុំសម្រាប់ព្យាបាលសុខភាពរបស់បងប្អូនបងប្អូនរាល់ថ្ងៃកំពុងតែចាយលុយដើម្បីនាំខ្លួនឯងនឹងចូលទៅកាន់បន្ទប់ព្យាបាលជំងឺចូលទៅកាន់មន្ទីរពេទ្យ